ខួបកំណើតឆ្នាំនេះលោកឆនសវណ្ណរាជត្រូវគេរិះគន់ឡើងទូសាច់ក៏ព្រោះតែបង្ហោះសម្ញែងកាដូលុយ 10,000 ដុល្លារនិងជញ្ជីនពេជ្រកាលពីថ្ងៃទី10ខែតុលាឆ្នាំ2020កន្លងទៅនេះគឺជាថ្ងៃខួបកំណើតតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសគឺលោកឆនសវណ្ណរាជមិនខុសពីឆ្នាំមុននោះទេតារាចម្រៀងប្រុសរូបនេះតែងតែទទួលបានការពញ្ញារម្មណ៍ពីអ្នកគាំទ្រនិងបងប្អូនមិត្តភក្តិជាច្រើន នៅនំខួបក៏ដូចជាកាដូមួយចំនួនដល់តារាចម្រៀងរូបនេះដែលធ្វើឲ្យរូបលោកសប្បាយចិត្តយ៉ាងខ្លាំងក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍លាយឡំនឹងភាពសប្បាយរីករាយនៅក្នុងថ្ងៃខួបកំណើតតារាចម្រៀងឆនសវណ្ណរាជក៏បានទទួលការរិះគន់ពីសំណាក់អ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនយ៉ាងចាស់ដៃបន្ទាប់ពីតារាចម្រៀងប្រុសរូបនេះបានបង្ហោះសារបង្ហាញពីកាដូដែលទទួលបានពីបងប្អូននៅទឹកប្រាក់ចំនួន 10,000 ដុល្លារសហរដ្ឋអាមេរិក និងចិញ្ចៀនពេជ្រមួយវងដែលនៅក្នុងនោះលោកបានប្រើពាក្យមួយហាក់ធ្វើឲ្យទឹះចិត្តដល់អ្នកលេងបណ្ដាញសង្គម Facebook សារនោះតារាចម្រៀងឆនសវណ្ណរាជបានសរសេរថារំភើពេកអត់ដឹងនិយាយថាម៉េចអរគុណខ្លាំងណាស់បងប្អូនទាំងអស់គ្នាកាដូពិសេស 10,000 ដុល្លារជិញ្ជីនពេជ្រមួយវង វាមិនច្រើនសម្រាប់អ្នកខ្លះតែវាមានន័យណាស់សម្រាប់ខ្ញុំអរគុណគ្រប់យ៉ាង Love you ខួបកំណើតមានន័យក្រោយទទួលបានការរិះគន់នេះហើយតារាចម្រៀងឆនសវណ្ណរាជក៏បានបន្ថែមសារមួយទៀតដោយលោកបានរៀបរាប់ថាបងប្អូនខ្ញុំគ្រាន់តែផុសសោះក៏ខុសដែរឌៀលឡើងកប់កប់មាត់និយាយទៅឲ្យតែអ្នកសិល្បៈធ្វើអីក៏ខុសដែរឲ្យតម្លៃមិនបន្តិចទៅបានអត់មានក៏ខុសក្រក៏ខុសមើលក្នុងផ្លូវល្អខ្លះទៅបានអត់ពេលខ្លះមិនដូចការគិតរបស់យើងទេ សូមមេត្តាណាខ្មែរដូចគ្នាទេរៀនឲ្យតម្លៃអ្នកសិល្បៈខ្លះទៅសូមមេត្តាណាពួកខ្ញុំក៏មានតម្លៃដែរអ្នកសិល្បៈនឹងវាអន់ខ្លាំងណាស់ទៅអីក្នុងកសែភ្នែកអ្នកសុំទោសបើខ្ញុំនិយាយខុសចាបងម៉ែបងប្អូនទាំងអស់គ្នាចាតាំងនេះគឺជាពាក្យពេចន៍ដែលលោកឆនសវណ្ណរាជបានសរសេរបង្ហោះក្រោយពីមានចាមហាជនមួយចំនួនរិះគន់លោកយ៉ាងចាស់ដៃរឿងដែលលោកថតបង្ហោះសម្ញែងលុយក៏ដូចជាជញ្ជីនពេជ្រ ចាសហើយសម្រាប់ព័ត៌មាននេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងកញ្ញានីមនីនាតអត់ខ្វល់សុកចិត្តឲ្យបងប្អូនចូលរួមការមុន ថ្មីត្បិតតែទទួលស្គាល់ថាមានគូស្នេហ៍ថ្មីជាអនិច្ចជនរស់នៅប្រទេសអូស្ត្រាលីក៏ពិតមែនតែតារាសម្ដែងកញ្ញានីមនីនាតគឺនៅតែមិនទាន់ហ៊ានបង្ហាញមុខនិងបណ្ដាគូស្នេហ៍ថ្មីជាចំហដោយមិត្តភក្តិដទៃឡើយបើតាមគម្រោងកញ្ញានីមនីនាតនឹងរៀបចំពិធីមង្គលការប្អូនរបស់នាងនៅប្រមាណខែខាងមុខនេះដោយមានការអញ្ជើញភ្ញៀវជាអ្នកសិល្បៈច្រើនរូបចូលរួមផងដែរ ដែលនៅក្នុងនោះក៏មានការលេងសើចពីសំណាក់មិត្តភក្តិថាហេតុអ្វីនីមនីនាតឲ្យប្អូនវ៉ាមុនបែបនេះគួរតែរៀបចំធ្វើតាមលេខរៀងបើទោះបីជាអះអាងថាចំណងស្នេហ៍របស់នាងមានការយល់ចិត្តគ្នាច្បាស់លាស់ក៏ពិតមែនតែកញ្ញានីមនីនាតនៅមិនទាន់ហ៊ានបង្ហាញមកគូស្នេហ៍ក៏ព្រោះតែពេលនេះនាងថាគូស្នេហ៍គឺនៅក្រៅស្រុកនៅឡើយសូម្បីតែរឿងរៀបការក៏នាងមិនទាន់គិតដល់ដែរ ក្រោយពីមានអ្នកស្អំមេដងថ្មីកញ្ញានីមនីនាតកាន់តែបង្ហាញភាពស្រស់ស្រាយឡើងវិញហើយពេលនេះដែរនាងកំពុងតែមានញឹកនៅក្នុងការសម្ដែងរឿងជាបន្តបន្ទាប់ដែលចុងក្រោយនេះនាងក៏ទទួលបានប្រជាប្រិយភាពគួរសមបន្ទាប់ពីចាប់ផ្ដើមប្រឡូកនៅក្នុងវិស័យសិល្បៈសាជាថ្មីចាប់មកបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពគឺកញ្ញានីមនីនាត នៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងមានសុខសភាបង្ហើបគម្រោងធំពីរដែលគេចង់ដឹងនិងចាប់អារម្មណ៍យូរហើយ មានការទម្លាយចេញយ៉ាងច្បាស់ច្បាស់អំពីតារាចម្រៀងល្បីឈ្មោះមាសសុខសភាដែលស្រាប់តែបង្ហាញគម្រោងការថ្មីៗឲ្យគេមើលឃើញមួយចំនួន
Kumrong tang anu sot tai chi mok sanya muay, dai thua oi ke chong dung yu mok hai. Mie sok sop hia ban bong hai sanya kla nung bat bang kla nơ pe dai ban chik chik su nom. Doi net niang prom luk lang nơ wai dai maha chun, chong dung kan long mok. Net niang prom bong hai tha, triem cho ta kan plat ta kam muay, doi triem cheng bot nơ khai vaj ka chanam pi po ma pay kang mok ni. រំលឹកភាពតាក់ទាញមួយទៀតគឺត្រៀមពិធីមួយនៅឆ្នាំក្រោយតាក់ទិនជាមួយនឹងបរិះម្នាក់ដែលគេនិយាយថាជាស្វាមីនាងយូរឆ្នាំណាស់មកហើយឲ្យអស់ការសង្ស័យនៅពេលនេះមានសុខសភាបានប្រកាសហើយថានាងពិតជាមានបាត់ចម្រៀងថ្មីនៅក្នុងផលិតកម្មមួយដោយសារតែមានការចរចាគ្នាត្រូវចម្រៀងរបស់នាងនឹងសម្រាប់ចេញជាផ្លូវការនៅអំឡុងខែវិច្ឆិកាខាងមុខ ដោយនាងយល់ថាប្លែកហើយមានភាពតាក់ទាញនៅនាងមានសុខសភាបានលើកឡើងបញ្ជាក់ថានាងក៏ចង់ចុះកងត្រាដែរនៅផលិតកម្មណាមួយក៏ប៉ុន្តែការចុះកងត្រាមិនត្រូវបិទសិទ្ធិសេរីភាពនាងជាដាច់ខាតមានសុខសភាថាចំណុចទាំងនេះហើយដែលនាងបានកាត់ហើយកាត់យូរមកហើយព្រោះថាពេលនេះនាងក៏មានការបង្កើតផលិតកម្មតខ្លួនដែរក៏ប៉ុន្តែយ៉ាងណារាល់ការចេញបទចម្រៀងអ្វីក៏ដោយ ក៏យើងពិភាក្សាគ្នាជាគោលមានសុខសភាបន្តថាយ៉ាងណាក្រោយបានលក្ខខណ្ឌជាកញ្ចប់នាងបានជ្រើសរើសផលិតកម្មមួយរួចហើយដោយនៅក្នុងខែវិច្ឆិកាចេញបទចម្រៀងហើយយ៉ាងណាសូមលក្ខសិនចំពោះឈ្មោះព្រោះថាបងប្អូនតាមដានយូរហើយថានាងនឹងទៅផលិតកម្មណាពេលនេះគឺមានផលិតកម្មហើយដែលព្រមទទួលនាង ចំណែករឿងរ៉ាវស្នេហាជាមួយបរិខ្មែរដែលមកពីប្រទេសកាណាដាគេថាជាស្វាមីគឺមានការសួរនាំហើយត្រង់ចំណុចនេះនាងមិនខឹងឬអាក់អន់ចិត្តនោះទេចំណុចនេះសុំពេលមួយឆ្នាំទៀតនឹងរៀបចំពិធីអ្វីមួយឲ្យគេបានមើលឃើញច្បាស់ឈប់ឲ្យមានមន្ទិលសង្ស័យទៀតក៏ប៉ុន្តែអំឡុងពេលនេះសុំលក្ខសិនចង់ឲ្យបងប្អូនឆ្ងល់និងតាមដានតទៅទៀតបើជ្រុលជាឃ្លាំមើលនឹងសួរនាំ គ្នាយូរមកហើយនោះមានតែស្នេហ៍ជនខ្លះនិយាយថានាងនឹងទៅចូលផលិតកម្មហងមាសនិងខ្លះទៀតថានាងនឹងទៅចូលផលិតកម្មកាឡាក់ស៊ីយ៉ាងណាមិញមានតែការតាមដានប៉ុណ្ណោះដោយមិនដឹងថាកម្ពុជាតារាចម្រៀងរូបនេះនឹងទៅផលិតកម្មណាមួយឡើយនាងមានសុខសភាគឺនៅតែជាតារាដែលមានឈ្មោះបោះសម្លេងដោយមហាជនខ្លះឲ្យរហាសនាមនាងថាជារាជនីសម្លេងមាសបច្ចុប្បន្ននេះ ចាសបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងនាងមានសុខសភានៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបង្ហាញរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី4នេះគឺតកតងទៅនឹង ហ្វេនសង្ស័យនៅនាងទូចិលៈកំពុងដោះស្រាយរឿងលែងលះស្វាមីក្រោយបង្ហោះរូបនិងសារបែបនេះអាចនិយាយបានថាមួយរយៈពេលមុននេះជីវិតប្តីប្រពន្ធរបស់អ្នកនាងទូចិលៈកំពុងតែប្រឆាននឹងបានរស់នៅបែកគ្នាហើយតារារូបនេះក៏មិនបានបង្ហើបពីមូលហេតុឡើយម្យ៉ាងវិញទៀតការពីពេលថ្មីៗនេះគេសង្កេតឃើញនាងនិងស្វាមីបានបង្ហោះសារឆ្លើយឆ្លងគ្នាលើបណ្ដាញសង្គមថែមទៀតផង បើកាត់ពីរយៈពេលតារាស្រីរូបនេះគឺបានរស់នៅបែកគ្នាជាមួយនឹងស្វាមីអស់រយៈពេលជាច្រើនខែមកហើយបើទោះបីជាមិនទាន់បានលែងលះគ្នាដាច់ស្រេចក៏ពិតមែនដោយប្រមាណម៉ោងមុននេះអ្នកនាងទូចិលៈបានបង្ហោះរូបភាពនៅមុខសាលាដំបងរាជធានីភ្នំពេញអមនឹងសារផ្លែកមួយដែលធ្វើឲ្យហ្វេនសង្ស័យថាតារាស្រីរូបនេះកំពុងធ្វើការជំរះក្តីនិងដាក់ពាក្យបណ្ដឹងលែងលះស្វាមីទៅតាមផ្លូវច្បាប់ផងដែរ ដោយសារមួយនោះគឺនាងបាននិយាយយ៉ាងដូចនេះថារូបខ្ញុំបានមកដល់ហើយហើយយុត្តិធម៌ត្រូវតែមានសម្រាប់មនុស្សស្រីរងគ្រោះដូចជារូបខ្ញុំអ្នកមិនដឹងពីការពិតរបស់ខ្ញុំអ្នកអាចជេអ្នកអាចថាអ្នកអាចចោទទាំងដែលរូបខ្ញុំទទួលរងការឈឺចាប់ជាច្រើនឆ្នាំមកនេះតើខ្ញុំទទួលសម្ពាធបែបណាខ្លះប្រឹងញញឹមទាំងទឹកភ្នែក គួរបញ្ជាក់ផងដែរថាចំណងស្នេហាប្តីប្រពន្ធរបស់អ្នកនាងទូចិលៈមិនមានភាពត្រូវរើគ្នាអរិយៈពេលជាច្រើនឆ្នាំមកហើយទើបតែនឹងសម្រេចចិត្តរស់នៅបែកគ្នាប្រមាណខែចុងក្រោយនេះប៉ុណ្ណោះ
ើតាមការបង្ហោះសាររៀបរាប់របស់តារាស្រីរូបនេះនៅលើបណ្ដាញសង្គមនាពេលកន្លងមកនៅក្នុងនោះដែរនាងក៏កំពុងចិញ្ចឹមនិងមើលថែកូនប្រុសតែម្នាក់ឯងផងដែរចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី4ដែលតាក់ទងទៅនឹងនៅនាងទូចសិលៈនៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយអ្នកខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្ដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់អ្នកខ្ញុំចា៎ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើអ្នកខ្ញុំមានការអានក៏ដូចជាធ្វើការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា